បាទជម្រាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបក្នុងការសម្អាត Tri-C ដែលពេញក្រហមបាទដូចបងខ្ញុំបែបនេះឲ្យវារៀងតនេជាមុនខ្លះអញ្ចឹងខ្ញុំមាន Tip មួយចំនួនដែលបងប្អូនអាចយកទៅសាកល្បងបានអញ្ចឹងទី1យើងមើលកុំព្យូទ័ររបស់យើងនឹងមានកម្មវិធីណាខ្លះដែលអត់ប្រើអញ្ចឹងណាបាទអញ្ចឹងអត់ប្រើយើងលុបចោលទៅដោយសារការណាដែលយើងតឡើងកម្មវិធីច្រើនវាក៏ជាចំណែកមួយនៃការធ្វើឲ្យ Tri-C ពេញដែរអញ្ចឹងយើងត្រូវតែលុបកម្មវិធីនឹងចោលទៅកុំຕົកបាទយើងចូលមក control panel ឬក៏បងប្អូន search នៅខាងក្រោមថា control panel ចឹងទៅគឺឃើញដូចគ្នានេះបាទមកដល់ lain នេះយើងចុច uninstall a program បាទមកដល់ទីនេះយើងឃើញមានកម្មវិធីទាំងអស់ដែលយើងបានដំឡើងនៅក្នុង computer របស់យើងក៏ប៉ុន្តែនៅក្នុងនេះវាមានកម្មវិធីដែលយើងប្រើជាប្រចាំនិងកម្មវិធីដែលបងប្អូនអាចនឹងមិនស្គាល់សោះក៏មានដែរអញ្ចឹងយើងគិតថាយើងមិនដែលប្រើឬក៏វា file ធំពេកឬក៏យើងគិតថាយើងចង់លុបចោលយើងអាចមកលុបនៅទីនេះបានអូខេអញ្ចឹងយើង scroll មើលកន្លែងណាដែលយើងកម្មវិធីណាដែលយើងត្រូវលុបណាបាទជិះញរវាមកឧទាហរណ៍ខ្ញុំចង់លុបអានេះចោលបាទយើងមកតាមលុបវាមករកពាក្យថា uninstall បាទបន្ទាប់មកវាសួរថាតើត្រូវលុបអត់យេសមកអូខេអញ្ចឹងលុបបានមួយអររកមើលផ្សេងទៀតដែលយើងត្រូវលុបអូខេបាទអញ្ចឹងបន្ទាប់ពីយើងបានលុបអស់ហើយគិតថាកម្មវិធីដែលយើងអត់ប្រើលុបចោលអស់ហើយយើងចូលទៅជំហានទី2បាទជំហានទី2គឺយើងបាទផ្លាស់ទីឯកសារពី folder download ឬក៏នៅលើ desktop នេះបាទទៅក្នុង 3D អស់ទៅព្រោះពេលខ្លះទៅបងប្អូនចូលចិត្តរក្សាទុកឯកសារនៅលើអេក្រង់អញ្ចឹងអានឹងក៏យើងត្រូវ move ឯកសារទៅដែរអញ្ចឹងណាបាទអញ្ចឹងរបៀប move វាអត់ប្រវាយបងប្អូនធ្វើការមកស្ដាំលើវារោពាក្យថាខាត់ឬក៏កត្រៃនេះបាទឬក៏ពេលបងប្អូនមកស្ដាំមកនឹងឃើញពាក្យថាខាត់នេះហើយបាទយើងខាត់នេះទៅហើយចូលទៅបើក 3D មកបាទយើងចូលខាត់បាទហើយចូលទៅបើកនេះផងយើងបន្តមកនេះយើងបង្កើត folder មួយមកបាទយើងបង្កើត folder ដាក់ថាឈ្មោះឯកសារផងយើងទៅក៏បាន folder ឯកសារយើងឬក៏ខ្ញុំដាក់ថា move from desktop ទៅខ្ញុំឧទាហរណ៍តែជាក់ស្ដែង folder បងប្អូនឯកសារអីដាក់នឹងទៅបាទបន្តមកយើងផាសមកបាទយើងមកស្ដាំជួយលើរូបនេះមកឬក៏យើង control V មកដូចតាមមុនហ្នឹងយើងបានផាសវាហើយហើយខាត់វាហើយហើយបាទអញ្ចឹងនេះយើងបាន move ពីលើអេក្រង់ទៅអស់ហើយមួយទៀតយើង move ពី download នេះពោះភាគច្រើនពេលយើង download ឯកសារប្រើ internet download ឯកសារវាចូលក្នុងហ្នឹងបន្តមកយើងធ្វើការ select ទាំងអស់ទៅបាទយើង control A ឬក៏បងប្អូនចង់ move ផ្នែកណាមួយយើងគ្រាន់តែការ select លើវាបែបនេះមកបាទ select ប៉ុណ្ណាដែលយើងចង់ move ទៅណាបាទអញ្ចឹងយើងធ្វើការ select ទាំងអស់មកយើងមកស្ដាំរូបពាក្យថាខាត់បាទជាខាត់បែបនេះមកបាទហើយខ្ញុំចូលទៅ 3D ខ្ញុំមកកាត់ folder ទៅបាទខ្ញុំដាក់ថា move from download អីទៅបាទហើយខ្ញុំចុចផាសវាមកឬក៏ control V អានេះវារៀងយូរអាស្រ័យទៅលើទំហំឯកសាររបស់បងប្អូនគ្នាដូចអានេះយើងទំហំនឹង download នឹងគឺធំមែនតើចឹងកន្លែងនេះរងចាំវាឲ្យពេញអស់មកបាទអូខេអញ្ចឹងយើងបានមូហើយហើយយើងចូលទៅមើលក្នុង download នោះមានអីទៀតអត់អូខេបន្ទាប់យើងមូហើយយើងមកមើលក្នុង document ម្ដងតើតើក្នុង document នេះយើងមានច្រើនអត់អញ្ចឹងបើមានច្រើនយើងទៅកាមូចឹងដូចគ្នាស្អានេះវាគឺជាចំណុចផ្សំរបស់វាទេចង្កាលឯកសារបងប្អូនខ្លះអត់សូវមានមិនបាច់មូមកក៏បានដែរតែចេះស្អាងរបស់ខ្ញុំមិញនេះខ្ញុំទុកក្នុង document ឡើងកណោអញ្ចឹង 5-10G អញ្ចឹងបានវាចាប់ពេញអូខេបន្តមកទៀតក្នុងវីដេអូនឹងក៏ដូចគ្នាដែរបងប្អូនឆែកមើលតាមមានអត់ក្នុង music នេះមានអត់ picture មានអត់អញ្ចឹងបើមានយើងមូមកអស់មកតោះនេះបាទឥឡូវយើងទៅឆែកមើល 3D មើលមានស្រកខ្លះអត់នេះយើងសក់ជាមួយខ្លះឃើញហ៎ប៉ុន្តែយើងអត់ទាន់អស់ទេយើងនៅមានវិធីបន្តទៀតគឺលុប file អត់ប្រយោជន៍នេះចោលនេះដោយយើងប្រើ run3នេះចោលបាទយើងដំបូងយើងវាយពាក្យដូចខ្ញុំមក prefix បាទយើងចូល search យើងដាក់ថា run ចឹងទៅនេះបាទបន្ទាប់មកយើងវាយពាក្យថា prefix បាទហើយយើងចុច ok មកតមកយើង control a យើង delete វាចោលមកបាទលុបណាអូខេដល់នេះយើង tick មកចុច skip បាទកាលណាលុប file អត់ប្រយោជន៍អានឹងអត់មានប៉ះពាល់ទេទី2យើង search ដូចគ្នាចឹងមក search ពាក្យថា theme ចុច continue control a delete ចោល skip ចឹងមកបិទចោលមកទៀត theme មានភាគរយ
rồi chém temporary file mình file này bắt đầu xong này ở mình bắt đầu lại sang một cuộc này đi ok những sự lục trong này cái nhé là một manchi trong cái bàn thì tăng công tơ này chập bình nha trong một con sao bác hay lục bị cháu này ở tỷ lệ công tơ này bấm chân thế đội bốc trong chân ok lại thêm hero này vào dù chấn những bắt cháu tới đây thì bắt cháu nó phụ dù mình lục hao vậy ok dừng ở hai tờ máu cho mình thì bốn dừng sơ this clean up dừng lục file đặt bây giờ mình cho nôn tiết này this clean up ở dương lục trái xì ở đấy năng lại nhắn ở lục bạch xa bao giờ nghe dương mơ kri hả nè chân tìm muối dương kri mơ lại sôn lại nhảy nè anh ấy dương mạch kri của bạn vừa ăn mình tình này thế tìm muối muốn thơm mơ lục biệt tha temporary internet file và rồi có anh ấy có thể lục cho nè thông thường ram bây giờ tư nè mơ tức phụ không nó viêm ấy thì bàn tay mà phong bình dạng cầm ao mình biết thả đón lâu thôi mình pro nhé tại sao này ở đây là sao dương mạnh mù từ nó hỏi chẳng như sẽ tái dương kri nó tới có đây để dương chơi ok mà đi lên mà còn đây dương lục phát ở giáo đôi tầm mạnh thế hay nâng lục trên bị thông thường ram nè mà chỉ năng hao ấy mà dương tự chạy mất thông thường ram tiết bà dương mà slam được thông thường ram dương chơi biết thả im thí recycle bin chơi yes bow màu cái này thùng ram dương ở miền ram thế ở đây chúng chôm trái đi phần dương ta viên tử lý là ổn ok chẳng viên riêng tử lý là anh ấy đòi sao tại nhom ở miền pha là thử tục không trái si chẳng hay mà là nhom ở ở ai ở space thu dương năng này đòi sao là dương thử miền xa miền ai tại bóng bồn đã ở miền thử tạm thì nhom tới riêng tử lý riêng thông nhảy ok chẳng video này cứ nhom bằng hành tập năng thế chạm trụ phần nên được nông video chạm này bắt đầu thì bạn sẽ mắc còn